ុនឡើយអាដៃអើយធ្វើមិនទេពួកខ្ញុំស្រឡាញ់បងចើមចាំពេលដល់ប្តីហូបហើយស្បាច់ជាងាប់ហើយអាយណាចាហើយបាយអឺលោកប្តីអាខ្ញុំមានមន់ស្ងោតាំងសបុកឲ្យលោកប្តីនេះអរគុណណាស់ខ្ញុំនឹកឃើញថាលោកប្តីនឹងហេវហត់មកពីហត់ណាអូយប្រពន្ធម្លាញ់អឺបងហូបទាំងអស់ទៅហូបទាំងបងទាំងអីហ្នឹងទៅអញទៅតែក៏ផ្លូវពួកពេលវេលាវាខ្លីហូបឲ្យលឿនលឿនទៅអើពឹងអើបងទៀតណាប្តីបងអត់បងងាប់ឲ្យកូនទៀតណាអើយ3ឆ្នាំតែមិនមានរឿងហ្នឹងមួយណែបងណែឆ្កែកំភ្លើងសឿងអត់ទេហូបឲ្យលឿនលឿនទៅទៀតទេអូយតែទៅទាំងអស់ទាំងមងទេមានគេយកផ្លែថ្ងៃក្រោយទៀតយូម៉ាស់ហូបឲ្យលឿនលឿនទៅអង្ងាប់អះអង្មានកម្លាំងអង្មានកម្លាំងហូបឲ្យលឿនលឿនទៅងាប់លើហើយអះមានកម្លាំងលើហើយងាអូនបងចិត្តងាប់ហ្នឹងបងអត់មែនមែនទេបងនឹងងាបងដេកទេណាចាអូយខ្ញុំចេះតែដកអើយអីក៏លឿនមែនលោកឯងលងស៊ីភ្លាមងាប់ភ្លាមអូអូបើឆ្អឹងតែនេះស្រួយអូនមកលងងាទៀតអត់ទេបងដល់មកវិញអើយបិទសាសិតមែនលោកតាលោកតាហូបភ្លាមញាក់ត្រើទៅទៅហៅចើមអត់អីទេញញាក់អីហេអត់អីហេបងបងទេយាយបងទេអត់អីមែនអីអត់អីញាក់អើអ្នកអើយអ្នកគាត់ទៅហូបមាន់ខ្ងោតទៅសបុកភ្លាមងាប់ភ្លាមអ្នកងាប់ទៅអាប្រកាច់អ្នកឃើញឋានចាខ្លាំងមែនមាន់ហ្នឹងស៊ីទីងាប់ដែរអូយស៊ីងាប់ដែរលោកហេស៊ីងាប់ដែរអ្នកបបបបបបកុំអើយងាប់មកបបអីអូយអ្នកនេះខ្លួនលឿនមែនអ្នកអេមើលមើលអូសក់ខ្ចីមែនអូនអើយគាត់គ្នាយូរហើយណាស់ណាប់មកភ្លឹបលោអូអ៊ីនមកទៅណាបាទឃើញថាអូយហៅមកបងមកលោអូយមកអ្នកមកអ៊ីនណាអ្នកតោះខ្លួន1 2 3ទៀត1 2 1 1 2 1 1 2 1អ្នកអូយអ្នកថាអីចឹងបងអាយមកអូយអីងាប់អេអ្នកបាទបាទខ្ញុំយូរមកហើយមិនដែរអ្នកអីថាមកអីបាទអត់តែខ្ញុំមិនដែរអ្នកអឺអត់តែគេថាតែគេថាអីអីអ្នកហើយបាត់ថាអីមិញអញអេតអេត
គេហៅចាអើយកាត់ចង្វាច់តែនេះអេតើយពីងប់អីហើយគេពីងប់អីហើយអត់ទេមិនមានអីអលងាអេពូនណាចាំចាំចាំផ្លែនេះអរេអរេពូនណាចាំពូនពូនគាត់អូយចង់មិនដាក់តាមនឹងពូនណាអត់ទេមិនអេតើយអត់ចុះទេពូនចាំផ្លែនេះចុះអលងាចុះទេចុះចុះចុះទេចាំផ្លែនេះអត់ចុះទេកំរើណាចាប់ខ្ញុំអត់ចេះចេះមានការអីនេះអូយបងលងាអេតអូនឯងទៅយកទឹកក្តៅបងតិចមកលងាយកចាន់ចាអ្នកដាក់មកធុងប៉េត្រូមកមកធុងអីនេះអ្នកលងាអីលងាទៅឲ្យលឿនអើទៅឲ្យលឿនតិចប្រហើយនេះសិនណាអូអូនេះនេះនេះអើយអេតអើយក្តៅម៉ែមួយឥឡូវអើយកុំលុកខ្លាំងពេកអូនឯងទៅយកទឹកត្រជាក់មកបន្តិចទៀតមកមុខមិនកើតទឹកត្រជាក់ដៅអានេះដាក់ទៅ100អង្សាណ៎ទៅយកទឹកត្រជាក់មកណាអូនណាចាំក៏បានអើយងាតើអូនតាចាំផ្លែនេះឲ្យលឿនតិចឯងហើយពេកហេអោបថើបមុខអញហេម៉ាំងឡាអឺអញប្រាប់ហេអើយអេតណាចាបងអត់ធួខ្លួនអេតម៉េះមើអូនចាម៉េះមើនេះចឹងមកធ្វើអីគេគាត់មិនដឹងឡើយហាញ់នេះអេតអើយចាបែមន់នេះអត់ដល់កម្រិតទេបងយកទៅស៊ីក្នុងទៀតហើយឆាប់បងអត់ធួខ្លួនទេបងយកទៅស៊ីក្នុងទៀតហើយអូនឯងទុកមុខខ្លួនឯងអាតាជាក់ហ្នឹងហ៎ហីប្រាប់ថាកុំឲ្យចេញជិះតាគេមិនឃើញមកហ្នឹងឡើយនេះអាអ្នកអ្នកគេទៅបាត់ហើយអ្នកអូយធ្វើយ៉ាងម៉េចតានេះអូយប្តីខ្ញុំចាក់ទៅក្តៅងាប់បាត់ហើយអ្នកអើយខ្ញុំគ្មានចេតនាទេអ្នកសុំទោសអូយធ្វើយ៉ាងម៉េចតានេះអូយអូខ្ញុំដឹកឃើញហីនៅក្នុងស្រុកនេះមានចោរ4នាក់អញ្ចឹងខ្ញុំដើរខ្ចីហូតពួងគេសិនបើមិនចឹងមិនយកខ្មោចនេះចេញបានពីក្នុងផ្ទះសុំទោសណាស់អ្នកអូយThank you.
ះហ្នឹងមែនក្រទេសត្វតហូលសត្វតហូលហើយមាសហ៎សត្វតហូលហើយមាសកុំមកលឺពេកយ៉ានេះឲ្យជួយគិតឲ្យឡើងអារបស់ជើងនេះហេហើយស្អីហ៎ឯងប្រពន្ធខ្ញុំនេះអូឯងអូនគឺជាមនុស្សដែលសំណាងជាងគេនៅលើលោកដែលបានបងចោលយប្តីនេះឡើងឡើងថើបមួយយ៉ាងមួយថាពូនឯងថើបមួយថើបមួយថើបថាបានវានេះស្បែកជើងគឺជន់មិនចេះស្បែកជើងនិយាយបងបងមិនថើបកលិតទេស្បែកជើងនិយាយតយទេឯងឡាញ់អាឯងឥឡូវចេះសង្ស័យវាលាក់ក្នុងធុងនោះហ៎លាក់ក្នុងធុងកុំមាត់កុំមាត់កុំមាត់ឲ្យមកនិយាយមកស្បោះទៅធ្វើកុំមាត់យើងនិយាយសັບសັບអាមានណាលឺអានេះស្ពឺមានមែនអត់ទួយលឹងដាក់គេមកហើយមួយណាមួយណាមានចុះមួយណាចុះមួយណាមួយណានេះយ៉ាងហោចណាស់គុំមាសទុង20តោនដែរអញបើសិនជាមាសសុទ្ធមែនអញសុំមកចំណែកធ្វើលីអូមាសពាក់ដែរឲ្យពាក់លីអូមាសរះអីបណ្ដាមានលីអូមាសយកបើសិនជាវាជាគុជវិញគុជឯងយកប្រមាណគុជអញសុំ5គុជសល់ម៉ានអញទាំងអស់ហើយ10000គុជចុះអញយកទាំងអស់គុជទាំងអស់គុជអាចចែកញែកមានចាំងដឹកគុជក្នុងមានប្រមាណអញទាំងអស់គុជតម្រងចាំចាំអញគុជតែឯងម៉ាអញគុជខ្លះម៉ាអាលោកលោកស្ទាបមើលលោកស្ទាបលោកស្ទាបមើលលោកស្ទាបអេម៉ាណាសោតសោតសោតសុតមកអាសោតសោតសោតសុតមកអញលោកទៅមើលសោតសោតលោកបានថ្លៃអានេះអើលោកលោកសោតចដូនតាឯងមានភ្នែកអញសោតអញលោកឯងសោតសោតសុតអញប៉ះពេញដៃអញនឹងសោតណាអញប៉ះដូចភ្នែកអាចំមោះចំមោះហារុនចំមោះអាតិចមាសរូបចម្លាក់មាសធ្វើពីសោតទៅអើប៉ាវមកប៉ាវមកអើកុំបោចានេះសោតឯងសោតនេះយកខ្មោចមកឲ្យចង់សាយខ្មោចអូខ្មោចងាប់យូរពេកឲ្យសាយទាញសាយទាញនេះឥឡូវមានចេះធីមួយយ៉ាងអញចាញ់បោកយីបិនឹងមែនចាញ់បោកវាអញឃើញ50សូតហាលនោះតែសុទ្ធសូតសុទ្ធពុតសុទ្ធថ្មីថ្មីឯងឈួតអីមកដាក់អីមកចាំចម្លាប់ចោលមកអើមកតាមផ្លូវហ្នឹងឲ្យតាមមកតាមផ្លូវហ្នឹងទៀតចាត់ការម្ដងចុះនេះលាក់គេនោះសិនហ៎យកលាក់គេជូបាត់ហ្នឹងឡាដងឡាផ្លែហ៎ទៅប៉ុណ្ណាណាទៅប៉ុណ្ណាណាអឺហ៎ប
បោកប្រាស់យើងហ៎មាសប្រាក់មានច្រើនណាស់ហើយអ្វីក៏យកសាសពត្រាក់ក្នុងធំអាញ់ផ្លាចង់ងប់អឺឃើញថាអញ្ចែណាបងឥឡូវនេះដំណោះស្រ័យចង់ក្រោយមានតែព្រៃស្លាប់ទេអ្នកនាងឯងនោះអូយស្អាតណាស់នាងយ៉ាគាត់ឲ្យស្លាញ់ឯងខ្លួនឯងឯងបងខាងនេះសាច់នំធំធំណាស់នេះអូអញឈាមចមោះឡើយហេចិត្តទន់មកឯងហេអូអានេះប្រាប់ប្រាប់មកសាច់តូចសោះធំធំណាស់នំអញដៃប៉ះស្រីពួកឯងជាចោចចិត្តធ្វើឲ្យសាហាវបានអ្នកសុកអ្នកភូមិគេខ្លាចអើលបះរោមស្រើតែមិញអឺបងអាដាប់ខ្ញុំសិនមើដាប់សិនហ្នឹងដាប់សិនហ្នឹងដាប់សិនម៉េចគឺថាពួកបងសម្លាប់ខ្ញុំក៏អត់ប្រយោជន៍ដែរលោកយកមកមានកម្លាំងដែរអូចាំលឺសូកគេថាឯខាន2ឆ្នាំហើយអាជាអូននេះនេះនេះលោកទៀតឡោលោកទៀតឡោហើយអត់លោកអត់ងាយទេអាឡើយយើងសួរបងខាងម៉ែដកស្រីខាងទេមាសប៉ាក់ទុកណាឃើញថាអញ្ចែពួកបងចង់សម្លាប់ខ្ញុំក៏អត់ប្រយោជន៍អីដែរហើយពួកតាខ្ញុំមកនេះមកទាលុយពីបងសំពើខាងនោះទៅណាខាងនោះខ្ញុំឃើញអូចឹងមានន័យថាម្ចាស់សំពើជំពាក់លុយអ្នកនាងមែនអ្នកខ្ញុំរាប់ម៉ឺនលានដំឡងឯណោះអើឥឡូវចិត្តម៉េចឥឡូវចេះទៅជាមួយខ្ញុំបើទៅទាលុយពីបងសំពើនឹងបានយើងចែកគ្នាចាយអើមកយ៉ាងដែរអើអើអើចែកមកចុះនេះចែកទៅខាងណាសាច់តែបងចោលលេងលោកទេលេងលោកអាភិនទៅបាញ់ប៉ះចុះឥឡូវមកចេះលក្ខខណ្ឌចេះហើយពេលដែលខ្ញុំទៅជួបបងសំពើនឹងហើយណាពេលដែលខ្ញុំបក់ដៃហើយចាប់បងចូលពេលបងចូលទៅបងបានលុយហើយតែជាមួយខ្ញុំគាត់យកឲ្យគេបានឲ្យចាំចូលចាំខ្មៅទុកអីអានឹងអើមើលវាធ្វើមើលវាធ្វើហើយអាវអញឲ្យបងអូនឲ្យយកទៅណាហាខ្លាចឲ្យយកអាវអញពាក់នឹងខ្លាចក្អែបខំអ៊ំវាធ្វើមកយើគ្រោះថ្នាក់អ៊ំកាពីអត់ចាំបាក់អ៊ំមកឯងច្រឡំឯងមិនភ្លឹបហាងាយអោយអញសួរឲ្យឯងស្គាល់ថាអញហ្នឹងអាណាអត់ឲ្យសួរឲ្យចេះអើអ្នកគេក៏ស្គាល់ដែរបើមោះមិនជេអញនឹងរឿងតកែថៅកែឲ្យស្គាល់អត់ថាដឹងហើយតកែអូកេនឹងគេស្គាល់ដែរតន្ត្រីនេះប៊ូមនឹងហាម៉ែតទេថៅកែសំពើអត់ភ្លឺអូនិយាយក្នុងរឿងនេះហីអើបងប៉ាប់អន់ថៅកែសំពើអញដូចថាអឺក្រុមមកងារថៅកែសំពើវាតូចពេះចង់បកកើតឲ្យធំមើលវាហឹកហាក់សន្តានៈរបស់អញអញចង់ដូរដាក់ថាដងខៅសំពើបាច់ដាដងខៅអូយដងខៅដងខៅឋានៈប៉ុណ្ណានេះដងខៅនឹងអ្នកគ្រាកោនឹងដាក់អាណាដូចថាសំនឹងឋានៈអ៊ំអញអូអញឃើញខ្ពស់អញដាក់ថាភីឡុតសំពើហាមាត់នឹងស៊ីអត់ជ័យស៊ីកតក់នឹងហ្មងគូក្បាលអ៊ំមានចេះគិតអត់អានឹងបើកយន្តហោះទេភីឡុតនឹងងូយើងសំពើជាងដូច
សាមញ្ញសាមញ្ញសាមញ្ញដូចថៅកែសំពៅវាអត់ស៊ីតបអ៊ំស្រីឯងជួយគិតបានចាញ់ទៅអើម៉ែវាឯងអូយឯងនិយាយគ្មានចេះលើតិចទេតើបានទាំងមកចាំវាវាបបាក់ចិត្តឬអាមាសប្រាក់ច្រើនពេកខ្ញុំដឹងតែដាក់ក្រុមមកងាឲ្យវាស៊ីហើយណាថ្ងៃនេះឯងនៅផ្ទះថែខ្លួនខ្ញុំអានេះនោះទំនិញចុះមកទាំងហប់ទាំងហប់តាំងកុងតឺន័រកុងតឺន័រឲ្យខ្ញុំទៅវិញមុខឯងហ្នឹងទៅគ្មានបានផលប្រយោជន៍ស្អីទាំងពីរនាក់ហ្នឹងមុខទៅណាទៅទាលុយគេគេស្អប់គេខ្លាចគេបិទទ្វាររំកូនគេចូលទេអស់ស្អប់ស្អប់មុខអានេះទេគេខ្លាចខ្លាចឯងសក់ដូចម្ទេសបាញ់ទោះបីបាញ់ក៏វាបាញ់ដែរនេះអឺទៅឯងជម្រាបសួរលោកថកែអាលើកដៃថ្វាយព្រះចាលោកថកែហាណាថកែអាបើអូមិនពាក់ចឹងបើភ្លើដកអោអញព្រាមមិញអញឲ្យអាវាពាក់ចឹងវាឲ្យតបោកអត់អានឹងបើភ្លើចឹងវាថាវាងារលោកថកែអាខ្ញុំមកនឹងមានការរៀបការអីយាយមកអូននេះខ្ញុំមានអ្នកបង្រើ3នាក់អ្នកបង្រើ3នាក់តែខ្ញុំពិបាកពេកបាយទឹកអីអស់ច្រើនពេកខ្ញុំចង់ថាអញ្ចេះចង់ឲ្យមកលោកឲ្យលោកថកែអូឯងនឹងយកទៅបាយអ្នកអូពួកអាដៃយោមាត់ពួកអាបោះឃ្លៀកធ្វើបដោយមិនមែនចុះតែកង់ត្រែកង់ណឺអានឹងអូហុកចេះចេះទៅខ្ញុំលក់ឲ្យម្នាក់តែ10តឡឹងទេអូ5តឡឹងបានហើយចេះទៅយកលុយមកឲ្យ5ក៏បានណាហ្នឹងហើយ5ក៏បានដែរយើងកំពុងតែខ្វះកម្មកហងឯងមានតែជីវមួយធ្វើកម្មខ្លាំងណាស់យើងពេលដែលខ្ញុំទទួលប្រាក់ពីហេហើយពេលដល់3អ្នកនឹងចូលមកហេចាប់ចងអីផ្លិតហេទេណាហ្នឹងហើយអឺម្នាក់ខ្លាំងណាស់អូយឯងកុំឡាជីមយកខ្សែគេហៅចូលលុយសុខសบายជីមអឺអានេះអូហុកអានេះអូហុកអានេះកុងតឺន័រលីស៊ីម៉ងលីលីវ៉ាន់យកអត់កុំឲ្យជួសាច់ទួនឲ្យលុយឲ្យមកដំរីដំរីយកខ្សែដំរីខ្សែតាយប្រពន្ធនោះយ៉ាហេណាដំរីមួយទៀះមកកភ្លៀងវិលពិល10ជុំអូខ្លាំងណាស់ខ្លាំងអាជីមចងអាជីមមើលតារៀងក៏ដឹងថាអ្នកខ្លាំងហេចងថាអាជីមអាចងវិញចឹងហេហេមិនហេនឹងមើលទៀតអត់ទេចង់ចង់សាចិត្តថាហេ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 អាចងឲ្យប្រពន្ធអាយកភ្លៀងសម្លាប់ទាំងអញអាជីមហេមិនចឹងហេហេអារីកអោបចប់ឯងរីមើលគេឡើយអូយអាយអាមិនបោះធប់វាអ្ហាអាមិនមកចងគេអញ្ចឹងហ៎ចងធ្វើថាម៉េចហ៎ណាណាអាឃើញអត់កាអត់មានចេះមើលយ៉ាអាជើងខ្លាំងលុយអ្ហាអាយបៃបើដល់ជុំចងអាជីមបាទអាចងវាជាប់អាអេយ៉ាយ៉ាយ៉ាហើយខំមកទៀលុយហ៎ពេកអីមកទៀលុយណាហ៎នឹងគេលេងអីគេចងឯងហើយខ្លាយរត់ស្អែកចុះទូកចុះទូកចុះទូកលីណាលីយកឯងទៅហត់មកម៉ែវាមកមកអាកូនចៅចាំស្អែកចុះទូកស្អែកទៅលីអីវ៉ាន់ទៅពីទៅបើចឹងអស់យកលេងចុះលុយឯងគេគ្មានចាប់ទេគេលួនឯងទាំងបីមកឲ្យយើងហើយគួតមកចេះនេះយើងលោកតើគេឲ្យមកទៀលហីនេះលោកស្អីគេនាងមិញហ្នឹងបានយកអ្នកទាំងបីយកមកលួនឲ្យយើងធ្វើកម្មកោយើងបំរើយើងហើយនេះហត់មិនហ្នឹងហើយចាប់ចាប់ស
Yeah.